កានិកមកភាពនៅបានមកដល់កន្លែងនគរកុសិនារាដែលជាកន្លែងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់រំលត់ខណ្ឌចូលកាន់ព្រះនិព្វានក្រោមដើមរះគឺនៅនេះគឺជារូបចម្លាក់ដែលតំណាងព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះនិព្វាននៅនគរកុសិនារាជាសម្ពុទ្ធចីវរដែលអាត្មាភាពយកមកបូជាទឹកស្វាយចំពោះព្រះសម្មាសម្ពុទ្ធដល់ថ្ងៃនេះមានសេចក្តីសង្ឃឹមថាព្រះសម្មាសម្ពុទ្ធព្រះអង្គមានព្រះសិរសាទៅទិសខាងជើងមានរូបៈបែរទៅទិសខាងលិចនឹងហើយមានព្រះបាទនឹងខាងបូនហើយមានបាត់ហេគុណងព្រះអង្គហ្នឹងគឺទិសខាងកើតសូមតែញាតិញោមត្រេកអរជាមួយបុណ្យកុសលហើយកន្លែងនេះសេចក្តីសង្ឃឹមខ្លាំងណាស់អនិច្ចាបតសង្ការោឧបាទវយធម្មិនោឧបាទិតបានិរោធកន្តេសង្ឃោបសមាសកោសង្ខារពោទាំងឡាយមិនទៀងមិនទឹកមានកិរិយាកាលឡើងនិងវិលទៅវិញជាធម្មតារមែងទៅកាលឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខរូបយ៉ាងអំបានព្រះសម្មាសម្ពុទ្ធព្រះអង្គជាបុគ្គលឯទៅក្នុងលោកក៏ព្រះអង្គអស់នៅជាជនមិនអាចដើម្បីនឹងផុតកាន់រារាំងនៅសេចក្តីឆ្លាតរូបបានឡើយបងប្អូនទីបន្ទាប់